ដែលទាំង4រូបសុទ្ធសឹងតែមានគេឈ្មោះហើយជាពិសេសគឺពួកគាត់នឹងចូលរួមធ្វើកម្មវិធីកាន់តែសប្បាយផងដែរ ចាសសូមស្វាគមន៍ជាដំបូងដល់តារាកិត្តិយសយើងគឺលោកដា តបុយបាទជាពិសេសសូមគោរពនឹងជម្រាបសួរទៅដល់ទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅកម្មវិធីពេញចិត្តឬអត់សូមគោរពនឹងជម្រាបសួរដល់គណៈកម្មការទាំង4រូបជាពិសេសបាទគណៈកម្មការបាទសម្លៀកបំពាក់ម៉ូតូឌុបត្រេមុខអរិយទឹកអញ្ចឹងបាទតាមតែមើល ចាំទៀតណា ក៏មើលកម្មវិធីរដងនៅឃើញតែឡើងមកអញ្ចឹងគេត្រូវបាញ់យើងហើយបាទជ្រុលថ្ងៃហ្នឹងដាក់ឲ្យមក មុន ហើយចាំសុំមិនសោះទៅ ចា ពេលច្រើនលោកលោកជាសភាពបរោះចឹងឡើងមកដល់បាញ់មកជួយចិត្តក្តោបគណៈកម្មការកៅអៅម៉ូតូដុបមុខ មុខត្រេមុខ ត្រេមុខអរិយ ទឹកមួយប្រហែល ខ្ញុំទិញទៅតែហាងណា តាគេចង់និយាយថាអីគណៈកម្មការត្រេមុខម៉ូតូដុបអី សម្លៀកបំពាក់ម៉ូតូដុបត្រេមុខអរិយទឹក ម៉ូតូដុបត្រេមុខអរិយទឹកបានន័យថាសម្លៀកបំពាក់គេនេះណាសិតតែអាវក្រោះអូនបាញ់យ៉ាងណាក៏អត់ធ្លុះ អត់ឈឺទៀត អត់ធ្លុះហើយអត់ឈឺទេមនុស្សមុខក្រាស់សូមជម្រាប ណាបើនិយាយសម្លៀកបំពាក់នេះឃើញរឿងមួយទៀតបន្ទោដឹងអត់ ចា បើតាមតែដឹងសម្លៀកបំពាក់ហ្នឹងគឺជួប rolling នៅកន្លែងលក់សម្លៀកបំពាក់មួយកន្លែងណា rolling ចាំបានហើយអ្នកសិល្បៈយើងអាសាទៅទិញមែនតើ ចា ដឹងអត់ ទិញមិនដែរ មិនដែរទិញអា លៀបបំពាក់គឺកលៀបណាចូលកម្មវិធីអត់ពេញចិត្តអត់គេទិញនៅ BKK បឹងកេងកង អូថ្ងៃមុនជួបគ្នាភ្លេចឆឹងវាអាក្រៅទិញមួយគ្នា ហ្នឹងហើយ តែចុះពីរអ្នកហ្នឹងចេះរត់ទិញកៅអៅទៅជុះស្លៀកបានស្អាតមែនណ ចាតែបាទគាត់ឆ្លោះគ្នាអត់ដោយសារតែគាត់ទិញបានអាវមួយប៉ុន្តែមានរបស់មួយគាត់ទិញដណ្ដើមនេះមានតែមួយរបស់ម៉ាកគឺលីអូ ត្រូវគ្នាអត់ចឹងខ្សែតែមួយហ៎ពីអ្នកហ្នឹង លីអូសញ្ញាក្បាលខ្មោច មែនទេ ពាក់ទៅមិនខ្លាចសម័យរោមទេ លីអូសញ្ញា មើលមើលរ៉ូលីងចឹងឯងទៅបីគ្នាពាក់អាវម៉ូតូដុបជុំតែលីអូគ្នាខ្ជូតទេ តែមិនឃើញអាវម៉ូតូដុបនេះហ៎ brand name ទៀតណា brand name ណា អឺរ៉ូលីងសួរមែនតើថ្ងៃប្រើខ្សែមួយខ្សែពីរ បែកគេខ្សែគេ ខ្សែមួយ អូប្រើខ្សែមួយ ណា អីចងជាប់ដែរ ប្រើខ្សែមួយអាលៀកដែរថ្ងៃមុន អាលៀកអី អេ អាខ្សែឆ្កឹះពេញហ្នឹង អូតលៀកពេញ យើងយើងនេះពេកយើងទៀនខ្លាំងពេក flush ហ្នឹងយើងប្រើឆ្កឹះថ្មិញវាលៀកអាលៀកតទៅពេទ្យឡើងក្រហមក្រហមចានថ្មិញ ទៅហើយត្រូវហើយជុំម្ដាយធ្វើពេទ្យទៅ តែម៉ាក់ខ្ញុំរោគស្ត្រី រោគស្ត្រីតែព្យាបាលថ្មិញដែរ ថ្ងៃមុនយាយនោះឡើងអត់ថាអឺ អឺមួយសួរមួយរោគស្ត្រីចុះអំស្រីទៅបើមានតើមានព្យាបាលរោគខ្ទើយ អត់មួយបើមានព្យាបាលកូនមិនមែនទៅជាអញ្ចឹងចង់និយាយថាអញ្ចឹងថ្ងៃមុនយាយនោះគាត់គាត់មកផ្ទះខ្ញុំថាពិនិត្យរោគស្ត្រី ចា អមករកដកថ្មិញណាអើយយាយអើយផ្ទះខ្ញុំមានតែពិនិត្យរោគស្ត្រីទេ ចា ជួយដកថ្មិញចេញផង ជួយដកថ្មិញចេញផងហ៎ ថ្មិញតាជាប់ អ្នកនេះធ្វើថ្មិញហ្នឹងធ្វើថ្មិញហ្នឹងនៅចិត្តផ្ទះម៉ាក់ ច្រឡំឯងហើយច្រឡំផ្ទះហ្នឹង ហ្នឹងហើយ ថ្មិញតាហ្នឹងជាប់ ដល់តែគាត់ច្រឡំដាក់ថ្មិញតានោះ ចា អអអអ អរគុណ មែនមែនមែនថ្មិញថ្មិញតាគាត់ធម្មតាគាត់ច្រើនណា ចាស់ហើយតែ ចាស់ហើយតែផុយហើយ ផុយហើយចកាដាក់អញ្ចឹងជាប់ទៅ ចាចា ចា ហើយដាដាហ្នឹងដាដាហ្នឹងតាមពិតបើបើបើនិយាយពីរឿងដាគេហៅថ្មហ៎ បាទថ្មដា ចាថ្មដា ច្រើនរឹងថ្មហ្នឹង រឹងរឹងរឹងតែច្រើនគេដើរជន់ បាទ ចា នេះដូច តែតែថ្មគាត់គ្រាន់បើដើរជន់ទៅរៀងល្អិលណាព្រោះស្លែកាន់ខ្លាំង ចាខ្ញុំបាញ់វិញ បែកកណ្ដុងមី បាទ អូយ មួយថ្ងៃមួយថ្ងៃគេស្មានរួចខ្លួនណាខ្ញុំអាឡៃនិយាយមួយរ៉ូលីនណាប៉ុន្តែទោះបីយ៉ាងណាខួរក្បាលនេះมันអាចឲ្យអ្នកណាមើងងាយប្អូនប្រុសខ្ញុំបានទេ ត្រឹមត្រូវ អូនិយាយរឿងប្អូនប្រុស អូនស្រីបើបើមិនទាន់កែផង អូយមែនណាខ្ញុំអើយ ណែណែតិចនៅមិនបាត់ អូច្រឡំ តបុយនិយាយរឿងប្អូនប្រុសចឹងនៅឃើញតកសួរមួយរលីងរងថ្ងៃគាត់បើសង់និយាយពីសមត្ថភាពពិតឬក៏កាយសម្បទានគាត់គិតតែខ្លួនឯងស្រីឬក៏ប្រុស ចា ខ្ញុំហ៎ បង ខ្ញុំគិតថាខ្ញុំប្រុស ប្រុសហ៎ តែ អនាគតយកប្រពន្ធនេះមើល យកប្រពន្ធងាប់អីណាថាខ្ញុំយកប្តីប្រពន្ធខ្ញុំចាស់សាច់ដុំឡើងដៀងតែយកមកចេះជួយចការផ្ទះហ៎អាណាធំធំតិចដូចស្រែគៀង ខ្ញុំមិនដឹកដល់រឿងហ្នឹងនៅឃើញរឿងមួយរលីងដោយរលីងនិយាយថាខ្ញុំប្រុសណា កាលមុនខ្ញុំអាសាតែហាត់ប្រាណណាតបុយព្រោះថាយើងសិល្បៈយើងត្រូវការហាត់ប្រាណប្រចាំទៅកុំឲ្យយើងឡើងគីឡូទៅមាត់ទន្លេក្លឹបកេងកងយើងហ្នឹងខ្ញុំទៅដល់ខ្ញុំលើកអាទេខ្ញុំលើកអាទេដំបូងខ្ញុំលើកសាច់ដុំខ្ញុំដាក់មកខាង8គីឡូខ្ញុំលើកចឹងខ្ញុំរាប់ខ្ញុំរាប់រាប់រាប់ចឹងមានមកខាងទៅលើកដូចគ្នាចឹងគេស្គាល់យើងគេរាប់អានគ្នានិយាយគ្នាគេក៏លើកដែរគេដាក់10គីឡូគេលើកគ្នា10គីឡូខ្ញុំទៅចង់ខ្លាំងគេសាច់គេធំជាងយើងខ្ញុំរត់មកលើកអាទេខ្ញុំដាក់35ទៅចឹងហ្មងអាណាគតលេងកំប្លែងល្អអ្នកកាយការបានទៅ35ចឹងម្ដងលេងគេឡើងមកគេដាក់ដែរហ្មង40ទៅរហូតអូទៅខ្ញុំឃើញដៅក្រហាយទៅមកទៅស្គាល់គ្នាមកកុងកាច់អីលើស្រាប់គេដល់គេអួតកញ្ចក់ធម្មតាយើងលើកសាច់ដុំគេមិនទៅអួតកញ្ចក់អីចឹងឯអ្នកកាយសម្ព័ន្ធនោះគេទៅអីណាអញ្ចឹងដល់ពេលមកលើកចិត្តទៀតលើកចិត្តទៀតមកដល់ចិត្តខ្ញុំថាក្តៅក្រហាយមួយនឹងចិត្តមកវាចិត្តតែមកឌឺចឹងស្រាប់ទូរស័ព្ទគេរោលទូរស័ព្ទគេរោលពឹបរលីងគេលើកមកហេឡូជំរាបសួរបងកុំចិត្តលេខទៅចឹងមករលីងអើយរលីងនេះអីទេមិនមែនទេដូចបើខ្ញុំវិញអត់មានអីណាចេញមកឃើញខ្ញុំដល់ស្រក់គីឡូហើយបងតែប៉ុតខ្ញុំហាត់ប្រានហាត់ប្រានយកពូកដល់ពេលគេហាត់ប្រានហើយតមួយទៀតពេលឆ្លុះកញ្ចក់នេះគេមិនឆ្លុះចេះរលីងឆ្លុះកញ្ចក់ចេះបងនិយាយហ្នឹងអញ្ចឹងរលីងសំដៅគេអញ្ចឹងមកខ្ញុំអត់ដូចគេសោះមិនដែរចេះទៅរកពើងមិនឥឡូវបានណារលីនតាចាអរគុណដល់បងដាដែរណាគាត់មិនដែរអ្នកហាត់ក្រាតអត់គួតមកទាំងអស់តែអូនមិនមែនថាមានអីស្ដាប់អូននិយាយរាល់យប់ទេឲ្យតែគេហាត់ច្រើនទៅក្អួតទីមកអស់អាហារឲ្យស្គមគាត់ថាប៉ុណ្ណឹងមិនដែររាល់យប់នេះខ្ញុំសួររហូតហ្នឹងចាប៉ុណ្ណឹងមិនដែរប៉ុណ្ណឹងស្អីគេអូនធ្វើការប៉ុណ្ណឹងមិនដែរនិយាយថាកម្មវិធីមិនដែរគឺកែគេវាយញយចាមកគាត់នេះខ្ញុំមិនដឹងជាយ៉ាងម៉េចទេអាទិត្យនេះឲ្យហេតុឲ្យរត់ទៅជ្រុះត្រូវមកលើនេះនេះហាក់នេះវិញមិនត្រូវឈប់មែនដល់ពាក់អីចាដល់អីនេះខ្ញុំគិតថាវាចិត្តបាក់ទៀតហើយចាណែអូនជួយជួយនិយាយខ្លះជួយនិយាយខ្លះកុំឲ្យអបសក់មាត់កូននិយាយហ្នឹងឯងចាំតនេតនេឲ្យលេខទូរស័ព្ទបងមកជួយខ្ញុំខ្លាចបងរលីនអៀនខ្ញុំអៀនស្អីឃើញគាត់អង្គុយដាក់ដៃទៅលើផ្លូវហ្នឹងអង្គុយមួយអង្គុយមួយរលីនចឹងមានអារម្មណ៍មិនដែរបាទមានអារម្មណ៍កក់ក្ដៅខ្ញុំដឹងកក់ក្ដៅស្អីខ្ញុំក្តៅរហូតចុះខាងនេះឯងរលីនឯងនេះឆ្នាំងអ៊ុតទេកក់ក្ដៅកក់ក្ដៅខ្ញុំមិនសិនកម្ដៅបងអូមិនសិនកម្ដៅហ៎ចាឆ្នាំងអ៊ុតអាលៀកហ្មងចាអញ្ចឹងបានហើយណាចាចាសូមឲ្យប្អូនថ្មដាឲ្យបងដាសម្រាប់សិនចាចារកកន្លែងបងអរគុណច្រើនគួរសមសិនចោះប្អូនមិនមែនដាច់ទេបាទទី2សូមសម្លេងស្វាគមន៍ដល់កញ្ញាសាធីវីបាទបាទបាទមកជួបនេះខំហ្មងបាទអរគុណសុខសប្បាយចាសុខសប្បាយថ្ងៃនេះគឺនាងខ្ញុំមានក្តីរំភើបដែលបានចូលរួមចានៅក្នុងកម្មវិធីពេញចិត្តឬអត់បាទហើយនេះគឺជាលើកទី1បាទទស្សនាចាធ្លាប់បានទស្សនានៅផ្ទះមើលសើចរាល់អាទិត្យចាជាពិសេសគណៈកម្មការដ៏មានវិជ្ជាប្រៃបាទចាអរគុណច្រើនអីដូចប៉ុន្តែថ្ងៃនេះខ្ញុំចង់និយាយថាចាដូចថាផុតចូលឆ្នាំចិន3អាទិត្យហើយចានៅលេងក្រហមមកទៀតអត់ទេមើលចូលឆ្នាំចិននេះដល់ពេលចង់ចូលឈុត Christmas ចាមកតាតាបែបចាំទេដឹងមួយថ្ងៃនេះពាក់មកគឺដើម្បីធ្វើមិនអត់ស៊ីនឹង background កម្មវិធីនោះមានក្រហមដែរតាឃើញអត់ចាដៃក៏ក្រហមដែរចាអូកញ្ញាចូលចិត្តក្រហមដូចខ្ញុំដែរគេស្រីគេនៅគេក្រហមអញ្ចឹងត្រូវហើយព្រោះគេចិត្តបរិសុទ្ធចិត្តបរិសុទ្ធមិនក្រហមវិញត្រូវហើយបរិសុទ្ធក្រហមចិត្តសថាបរិសុទ្ធបរិសុទ្ធឈាមគេវាក្រហមល្អអូដល់យើងនេះស្បែកក៏ខ្មៅឈាមក៏ខ្មៅនឹងពណ៌ដែលរលីនចូលចិត្តគឺពណ៌ជាំជាំត្រឹមត្រូវហើយថ្ងៃបុណ្យសង្សារប្រហែលសប្តាហ៍មុនណាសង្ឈាមភ្នែកគេបាញ់ច្រើនពេកសង្សារខ្ញុំទិញផ្កាកលាបឲ្យពណ៌អីហ៎ហាន់នីអូតែបុយទិញផ្កាកលាបឲ្យអូននោះពណ៌អីហ៎ពណ៌អីពណ៌ឈាមជ្រូកគ្រូសាចម្លែកណាពណ៌ដាក់ពណ៌ជ្រូកមកទៅស្រួលសមនឹងសម្បុរអូនមែនទេពណ៌ឈាមជ្រូកមែនទេតាមពិតពណ៌បៃតងឯងបងពណ៌បៃតងតែរៀងស្អាប់បន្តិចគឺដើមដំបងយៈអូចាគេឲ្យផ្កាកលាបរលីនឲ្យដំបងយៈដំបងយៈហ្នឹងតាមពិតអញ្ចេះបាទតបុយទិញឲ្យហ្នឹងកាដូអនុស្សាវរីយ៍នេះវាបានពីរប្រយោជន៍បងទី1បញ្ជាក់ពីទឹកចិត្តមោះមុតបើដើមដំបងយៈពីដំបូបន្លាមុតហ៎ហ្នឹងចាំមានន័យថារលីនអីគឺស្រីស្អាតអត់ងាយរយកលាប់រយនេះយើងដំបងយៈដំបងយៈអត់អត់ត្រូវទឹកក៏ហួសត្រូវទឹកក៏ហួសមិនចឹងឯបងត្រឹមត្រូវហើយអូនត្រឹមត្រូវទេម្ចាស់បងត្រឹមត្រូវហើយយើងទុកឲ្យគេនិយាយខ្លះទៅណាអូនណាចាម្ចាស់បងសាធុសាធុសាថៃអូនក្នុងវត្តដែរចាមិនមែនទេនេះខ្ញុំកូនក្បិលមហាព្រំអូលោកអើយកូនក្បិលមហាព្រំចាមិនដែរស្អាតទេបង ព្រះនាងទីប៉ុន្មាន ចាស់នាងខ្ញុំជាកូនកបិលមហាព្រហ្មមិនដឹងជាទីប្រមាណទេព្រោះថាចូលមកឋានកណ្ដាលបាត់ការចងចាំ កូនកបិលមហាព្រហ្មស្អាតស្អាតនេះកូនកបិលមហាព្រហ្ម ត្រូវបណ្ដាសា ត្រូវបណ្ដាសា ជើង តែជាកែវណាម៉ា ជើងពៀនត្រមហាព្រហ្មបានត្រ មិនបានទេទុកពេលឲ្យ បែមក បាទ តែដល់កិត្តិយសយើងគាត់